vật nẹn và bỏ miên trong nắng mù lập hàn tan bay tì ngất ngây. ជីវិតអ្នកកសែតអណិតដល់ណាគ្រាន់តែផ្សាយព័ត៌មានពិតគ្រប់ទីកន្លែងដើម្បីសង្គមជាតិជាពិសេសជំរាបជូនថ្នាក់ដឹកនាំលោកបានដឹងច្បាស់ថាមន្ត្រីមួយចំនួនអនុវត្តតាមគោលការណ៍រដ្ឋឬយ៉ាងណាតើយោងចំណាបអីយោងចំណាបោះឲ្យឯកឧត្តមរដ្ឋមន្ត្រីយោងចំណាបោះឯកឧត្តមបាខេតឬមួយក៏គាត់យោងច្បាប់ស្អីត្រង់ប្រមតន ឬមួយក៏ច្បាប់ស្ដីពីរបបសារព័ត៌មានឬមួយក៏អីចឹងខ្ញុំលើកកាត់គាត់គឺអត់មានយោងអីទាំងអស់ហ្នឹងហើយហើយក៏ហើយគេចូលបំភ្លឺចឹងថ្ងៃនេះបើយោងតាមសារព័ត៌មានដើមរាំងនិងបងប្អូនមួយចំនួនទៀតបានសរសេរថាតើវាសនាអ្នកកសែតដែលផ្សាយថា ខ្ញុំក៏មិនសប្បាយចិត្តដែរក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានមួយរូបដែរការគិតរបស់ខ្ញុំឃើញថារាល់ការអញ្ជើញឬក៏កោះហៅរបស់ប្រធានមន្ត្រីព័ត៌មាននៅខេត្តកំពង់ចាមនោះពិតជាត្រឹមត្រូវបើអ្នកសារព័ត៌មានទាំងនោះធ្វើខុសវិជ្ជាជីវៈប៉ុន្តែបើគាត់និយាយឲ្យចំវិជ្ជាជីវៈប្រធានទីព័ត៌មានខេត្តកំពង់ចាមមិនគួរណាកោះហៅអញ្ជើញអ្នកសារព័ត៌មានទៅបំភ្លឺទេអ្នកសារព័ត៌មានគិតទាំងអស់គ្នាមើលរាល់
ងចាំតាមដានមើលចំណាត់ការរបស់លោកស្រីសំផល្លាយ៉ាងយកចិត្តទុកដាក់បំផុតថាតើនៅរសៀលថ្ងៃទី6ខែកុម្ភៈឆ្នាំ2024លោកស្រីនឹងចាត់វិធានការបែបណាលើបងប្អូនអ្នកសារព័ត៌មានខណៈកន្លងមកគេឃើញលោកស្រីសំផល្លាតែងតែកោះអញ្ជើញអ្នកសារព័ត៌មានចូលបំភ្លឺជាហោហែស្របពេលដែលមន្ទីរព័ត៌មានរាជធានីខេត្តផ្សេងៗទៀតពុំសូវសកម្មក្នុងការកោះហៅអ្នកកាសែតចូលបំភ្លឺដោយលោកស្រីសំផល្លានោះឡើយជាមួយគ្នានេះដែរលោកចន្ទថននាយកប្រណិបត្តិនៃគេហទំព័រដើមរៀងបានពលគឺការផ្សព្វផ្សាយព័ត៌មានគោរពក្រមសីលធម៌និងវិជ្ជាជីវៈត្រឹមត្រូវមិនបំពានសិទ្ធិអ្នកដទៃមិនបំភ្លៃការពិតមិនបំភ្លើសទម្លាក់កំហុសមិននិយាយអុចអាលបញ្ចេញបញ្ចូលមិនដើរតួជាតុលាការកាត់សេចក្តីហើយក៏ពុំបានធ្វើការសន្និដ្ឋានឬវិនិច្ឆ័យពាក់ព័ន្ធការចោទប្រកាន់គ្នារវាងម្ចាស់លសត្តឃាតនិងលោកនងមេងហៀងនោះឡើយមិនសមណាមន្ទីរព័ត៌មានខេត្តកំពង់ចាមក៏ហៅឲ្យចូលបំភ្លឺបែបនេះសោះសូមបញ្ជាក់ថាក្នុងលិខិតរបស់មន្ទីរព័ត៌មានខេត្តកំពង់ចាមបានអញ្ជើញ5អង្គភាពហើយបងប្អូនអ្នកសារព័ត៌មានមួយចំនួនគិតថាទាំងនេះជាផ្ទាំងស៊ីបរបស់គេហើយមើលទៅជាចុងក្រោយនេះចំពោះអ្នកសារព័ត៌មានដែលត្រូវចំនួនថ្ងៃនេះនៅរងចាំមើលរាល់ចំណាត់ការអ្វីទៀតដែលត្រូវបានប្រធានមន្ទីរព័ត៌មានខេត្តកំពង់ចាមហើយពួកគេបានគិតថាបច្ចុប្បន្នសង្ឃគ្រប់ប្រធានមន្ទីរដែលញោមញីអ្នកសារព័ត៌មានគ្រាន់តែឆ្លងកាត់ទៅយកព័ត៌មានខេត្តដទៃក៏ត្រូវសុំច្បាប់ពីពួកគាត់ដែរតើនេះជាច្បាប់របស់ក្រសួងបានចែងឬក៏ជាច្បាប់ទើបនឹងកើតថ្មីប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ